បាទនឹងមើលហើយអានេះគឺកូនចរិតយើងនៅទឹកញើសមកបាន2ថ្ងៃបាទបងប្អូនមើលហើយនេះគឺជាក្របចំណីកូនមឿនពណ៌ចំណីកូនមឿនដែលមានប្រូតេអ៊ីន21ចំណីកូនមឿនសាច់ដូច្នេះបងប្អូនមើលមិនចាំបាច់បុកមិនចាំបាច់កិនទេមើលវាកកេវាទេស៊ីខ្លួនវានឹងគឺមិនចាំបាច់ធ្វើអ្វីដែលហត់នឿយទេបាទនិយាយរួមតែទទួលស្គាល់នឹងវាអាចតែអូសធ្លាក់នេះវាអាចតែអូសធ្លាក់ខ្លះតែវាក៏ជាការល្អមួយដែរណាព្រោះយើងទោះបីជាវាធ្លាក់តែក្រមគឺអាក្រមវានៅស៊ីបានញ៉ៃរួមបើយើងដាក់ចម្បងវាដើរបែបហ្នឹងមកគឺវាអាចតោងដើររូស៊ីបានបានតាមចិត្តរបស់វាអានេះគឺជាចានទឹកណាចានទឹកនេះគឺជាចានផេះដែលយើងដកពងចេញហ្នឹងដកផេះចេញនេះបងប្អូនមើលអានេះនៅញើសមួយមួយបាទនៅញើសមួយមួយអញ្ចឹងដូចខ្ញុំប្រាប់អញ្ចឹងគឺកុំឲ្យស្ដាយបើស្ដាយខាតពេលខាតវេលាខាតផលប្រយោជន៍ខ្លះខ្លះដែលយើងមិនគួរស្ដាយអញ្ចឹងមកដល់កំណត់កាលគឺត្រូវតែដកចេញព្រោះអានេះគឺពងចរិតខ្ញុំនេះខ្ញុំអាចថាទុកបានយូរថ្ងៃហ្នឹងទុកបានយូរដល់ហេតុផលសត្វតាភ្លៀងភ្លៀងហ្នឹងគឺវាញើសចាប់ពីថ្ងៃទីប្រហែលថ្ងៃទី12បាទវាញើសថ្ងៃទី12ញើសពេលព្រឹកអញ្ចឹងថ្ងៃទី13ពេលល្ងាចគឺខ្ញុំដកបាទថ្ងៃទី13ពេលល្ងាចផៃយ៉ាងម៉ោងថ្ងៃហ្នឹងខ្ញុំដកផៃយ៉ាងម៉ោង4បាទអានេះគឺខ្ញុំសូមបញ្ជាក់អញ្ចឹងដែរដូចខ្ញុំប្រាប់ហ្នឹងពងចរិតបើសិនណាជាយើងដាក់ពេលល្ងាចព្រលឹមដឹងដកអញ្ចឹងឱកាសដែលវាញើសអស់ហ្នឹងវាច្រើនបើសិនណាជាថ្ងៃមកផងគឺវាញើសតាមមួយថ្ងៃហ្នឹងគឺអស់បាត់ហើយគឺសល់ក៏សល់តិចណាស់ខ្ញុំលើកឧទាហរណ៍ថាណាដូចញើសមកមិញរមឃើញនេះបាទពឿរៀងសល់សល់តិចបាទនេះអញ្ចឹងអាចដែលវាញើសមកក្រោយគេហ្នឹងគឺវាមិនមែនសុខភាពបបោពេញដូចគេទេណាព្រោះហេតុផលយ៉ាងម៉េចបាននិយាយអញ្ចឹងគឺពងវាក្តៀបអាណាញើសក្រោយគេហ្នឹងគឺពងវាមិនពេញលេងទេមិនល្អដូចគេទេគឺវាក្តៀបអញ្ចឹងវាអាចថាមិនពេញរូបរាងដូចជាកូនមឿនកូនទាជ្រូកឲ្យជាដើមសំបុកក៏ត្រូវមានរាវមួយរាវពីរដូច្នេះបើយើងទុកវាកាន់តែយូរពួកអារាវនោះវាកាន់តែច្រើនឲ្យយើងឃើញអញ្ចឹងយើងអាចថាមិនសបាយភ្នែកឬក៏វាបដាក់យើងបដាក់ចរិតយើងទៅពេលក្រោយលើកទីហោថាវាសក់វាញើសអញ្ចឹងវាសក់ក្រោយគេវាញើសក្រោយគេអញ្ចឹងវាតូចមិនទាន់គេទេរូបរាងវាក៏តូចដែរដូច្នេះវាមកតដើមចំណីអាហារស៊ីនេះគឺវាតដើមមិនទាន់គេដែរបាទនេះឃើញអាណាដែលពេញកម្លាំងពេញបរិបូររបស់វាគឺវាអាចតដើមឈ្នះគេវាស៊ីបានច្រើនដូច្នេះបងប្អូនមិនគួរទុកយូរអាដាក់ពូនក៏មិនគួរច្រើនហើយមិនគួរដាក់ពងច្រើនយប់ច្រើនថ្ងៃអញ្ចឹងបាទមានបងប្អូនខ្លះដាក់3យប់3ថ្ងៃតែមិនគួរណាមិនមែនថាដាក់មិនបានទេដាក់បានតែមិនគួរតែប៉ុណ្្នឹងឯងព្រោះអីយើងចង់ឲ្យវាល្អចុះបើយើងដាក់តាមមួយយប់ចរិតយើងញើសតាមមួយថ្ងៃឬក៏2ថ្ងៃយ៉ាងយូរដកអានេះគឺវាល្អព្រះហ្នឹងឯងចរិតយើងវាអាចស្រស់បើទោះបីតែបងប្អូនដាក់ចំណីខ្លាំងប៉ុណ្ណាក៏វាមិនអាចស្រស់ទៅរួចដែរណាព្រោះអីវាខុសម៉ោងខុសថ្ងៃខុសពេលវេលាគ្នាយូរអញ្ចឹងអាតូចវាល្មែងតែចាញ់អាធំយានិចហើយខ្ញុំប្រាប់ទាំងអាពងដែលរាវដែលវានេះក្រោយគេហ្នឹងវាញើសក្រោយគេហ្នឹងពួកអាពងហ្នឹងគឺមានល្អទេបាទគឺវាអត់ពេញលេងមកវាទេវាអាចតែប្រគ្រីវវាអាចតែស្វិតក្តៀបតាមួយធ្វើឲ្យចរិតយើងអត់ស្អាតអានេះគឺជាហេតុផលមួយអញ្ចឹងហេតុផល2គឺសំបុកបាទសំបុកគឺយើងគួររៀបឲ្យតាមនិយាយរួមបើយើងស្ដាយលុយបើរៀបសំបុកពងមឿនបើយើងស្ដាយលុយផលក៏បានតិចអញ្ចឹងអានឹងទៅតាមនឹងដូចគ្នាបាទហើយចំបើងនេះខ្ញុំប្រាប់ចំបើងនេះបើយើងរៀបសំបុកពងមឿនយើងអាចដាក់ស្ដឹងនេះឃើញជាស្ពានមកវាពីស្ពានបងប្អូនមើលអានេះពីទូចអានឹងគឺវាយវាថាញើអាន2ថ្ងៃពីម្សិលមិញមកថ្ងៃហ្នឹងគឺបាន2ថ្ងៃអញ្ចឹងខ្ញុំនឹងធ្វើវីដេអូនេះទុកដើម្បីបង្ហោះជាមេរៀន
សម្រាប់បងប្អូននៃកណ្ដាលថ្មីដែលកាត់ចង់ដឹងហើយយើងគួរធ្វើមិនខ្មិចនៅពីទូចចានទឹកចានចំណីយើងគួរដាក់បានច្រើនបាទព្រោះអីគ្នាទូចគ្នាដើររោមិនងាយឃើញនេះបាទបាទនេះមិនចានទឹកចានចំណីគឺត្រូវដាក់ឲ្យញឹកបានច្រើនអញ្ចឹងបាទនេះមកអាតុងមួយទៀតបាទហ្នឹងថ្ងៃហ្នឹងគឺវាអត់សូវស៊ីប្រហែលណាអញ្ចឹងខ្ញុំបោះវីដេអូនេះហើយបងប្អូនចាំមើលទុំហើយ4ថ្ងៃខាងមុខបាទថ្ងៃហ្នឹងគឺថ្ងៃទី14ណាថ្ងៃទី14អញ្ចឹងថ្ងៃទី17ឬក៏18ឬមក20ចុះយ៉ាងយូរខ្ញុំនឹងបោះវីដេអូនឹងក្រោយមួយសារទៀតខ្ញុំនឹង live សតឲ្យឃើញថាឃើញច្រិតជាងវាក្រាស់ល្អតើវាស្រេកទឹកវាឡើងមកគ្រៀបផឹកទឹកអញ្ចឹងមិនភ័យខ្លាចងឿបទេតែអាការដែលយើងចាក់ចានទឹកហ្នឹងគឺយើងមិនចាក់ច្រើនប្រហែលទេណាយើងចាក់មកសមរម្យមកល្មមមកឲ្យវាមកឡើងគ្រៀបបានហើយចំបើងគឺយើងអាចបាញ់ទឹកបានតិចតិចដែរយើងបាញ់ទឹកយើងជាយាមកុំឲ្យបាញ់ដាក់លើចំណីមួយសារនេះគឺខ្ញុំដាក់ចំណីក្រាស់ជាងមុនបាទខ្ញុំដាក់ចានចំណីក្រាស់ជាងមុនគឺគោលបំណងគឺខ្ញុំចង់ដាក់តែទឹកមួយមុខខ្ញុំអត់បាញ់បើយើងអត់បាញ់ទឹកអញ្ចឹងវាកាត់បន្ថយអាការខូចសំបុកមិនច្រើនព្រោះត្រង់មួយនេះខ្ញុំប្រើសំបុកពុំមិនខ្ញុំចាប់ដើមមកអាប់ដេតធ្វើពណ៌នេះឲ្យផ្លែកពីមុនតិចគឺខ្ញុំដាក់មេនេះកាត់ជាមេនេះដាក់វិញក่อนមុនខ្ញុំពាកសរងពយួរទៅតឹងណាត្រង់ណាអានេះអីជាមេរៀនខ្ញុំដំបូងបងអស់ជាកំណើតដែលខ្ញុំធ្វើមកដំបូងគេត្រង់ហ្នឹងឥឡូវខ្ញុំចាប់ដើមអាប់ដេតវាបន្តិចកែឆ្នៃវាមកធ្វើយ៉ាងណាឲ្យបានផលច្រើនជាងមុនមកបាទអរគុណច្រើនព្រមថាខ្ញុំនឹងមានអ្វីផ្លែកខ្ញុំនឹងប្រហោះជូនសម្រាប់បងប្អូនដែលចង់រៀនបន្តបាទអរគុណច្រើនមែន